ខ្ញុំសាចាស់ខ្ញុំកាលវានៅហួរវាធ្វើបាក់ខ្ញុំឡើងងប់ណែធូបខឹងទៅហើយក៏ឈប់ចងកម្មចងពៀជាមួយគេទៀតទៅមិនបើយើងកើតពីខ្មោចហើយយើងស្លាប់ទៅហើយហើយចង់ក្បត់តាមវាដែរមែនយើរដងស្ដីឲ្យបងមុខគេបងមិនខឹងទេណែឥឡូវនេះអូនឯងស្ដីឲ្យបងមុខខ្មោចយល់ទេវាឈឺចាប់ខ្មោចជួយរឿងខ្ញុំមួយបានអត់សង្ខារឯងវាប្រងក្បត់ឯងឯងយើងក៏ស្អប់ដែរមនុស្សក្បត់ចាំយើងកំចាត់វាឲ្យទៅជួយបដៅវាលងវាបាសសក់ហ្មងអើខ្ញុំដឹងហើយថាវាមានកម្រងក្បត់ខ្ញុំមិនបានឯងជិះក្បត់គេយើងស្អប់មនុស្សក្បត់មកនឹងមានកូនម្ដងស្អីចង់លងខ្ញុំមែនត្រូវហើយខ្ញុំជិះចិត្តលងមនុស្សក្បត់ខ្ញុំមានអារម្មណ៍កក់ក្ដៅទៅវិញទេតែវាបានខ្មោចឯងមកលងនេះអៀននិយាយអីចង់ហេណែអញឲ្យមកលងសងសាអញបាច់ជាមញ៉ៃសងសាអញវិញអញប្រាប់ទៅហើយខ្មោចក៏អញដែរវិញហើយក៏លែមែនខ្លួនឯងជាខ្មោចឯងបែរជាមញ៉ៃសងសាអញទៀតហេហើយអមជួលភ្នំពេញទៅអញខ្ញុំសុំតោខ្ញុំមិនបំរងអីទេខ្ញុំខ្វល់ចង់ឲ្យពួកយើងនាំខ្ញុំមកនេះដើម្បីធ្វើបាបសង្សារចាស់ខ្ញុំតែប៉ុណ្្នឹងណែយើងលប់សតិមែនបើសងសឹកសង្សារចាស់មិនយើងខ្មោចនឹងឲ្យសងសឹកមិនសង្សារចាស់ខ្ញុំណាកាលវានៅហួរវាធ្វើបាបខ្ញុំឡើងងប់ណែឈប់ខឹងទៅហើយក៏ឈប់ចងកម្មចងពៀជាមួយគេទៀតទៅព្រោះមិនបើយើងកើតពីខ្មោចហើយយើងស្លាប់ទៅហើយហើយមនុស្សប្រុសគ្មានណាគេចង់ក្បត់ទេសិតតែព្រមវិខិតអ្នកចាមកកំណត់ឲ្យក្បត់គ្រប់គ្នាម៉េចហើយចង់ក្បត់តាមវាដែរមែនអូនមែនទេតាមកពិតទៅនឹងបងគ្មានបំណងចង់ក្បត់រណៃស្អីទេតែគ្រប់យ៉ាងសិតតែព្រមវិខិតទេបដាអ្នកចាមកឲ្យបងខ្លាចជាមនុស្សក្បត់គ្មានព្រះគ្មានព្រមលិខិតណាអ្នកចាមកឲ្យមនុស្សក្បត់ទេមកពីសណ្ដានមួយថ្ងៃមិនចង់ក្បត់មកវិចិត្រមួយថ្ងៃហ្នឹងអាយ៉ាណែអូនឯងហ៊ានទេណែរដងស្ដីឲ្យបងមុខគេបងមិនខឹងទេណែឥឡូវនេះអូនឯងស្ដីឲ្យបងមុខខ្មោចយល់ទេវាឈឺចាប់ហើយយល់ទេអូយើងច្នៃមនុស្សហ៎ឯងកុំបបាក់ចិត្តហឿងសង្សារឯងពេកដល់ថ្នាក់ឲ្យស៊ីវាយស៊ីតកហីគ្មានទេចាឃើញរៀងគេស្គមស្វែលស្វែលចឹងមែនណូគ្មានអត់មានញ៉ាំបាយទេញ៉ាំច្រើនណាស់គ្មានទៅពិបាកចិត្តហើយគ្មានអត់ញ៉ាំអត់អាហារតមម៉ៃតមទឹកដោយសារមនុស្សប្រុសអត់បានការគេចង់ក្បត់យើងហើយគេក្បត់ទៅយើងខ្វល់ខ្លួនយើងស្រឡាញ់ខ្លួនយើងនេះឥឡូវគេមានរបបពិសេសនេះបានគេអត់ឡើងគីឡូញ៉ាំអត់ឡើងគីឡូញ៉ាំច្រើនឡើងគីឡូនេះថ្នាំវីតាមីនសម្រក់រៀង TRE វីតាមីនសម្រក់រៀង TRE មនុស្សគេញ៉ាំមិនដឹងដើម្បីសម្រក់រៀងយល់អត់នឹងរៀងគេខញ្ញាត់ញ៉ាំច្រើនណាអានឹងវាជួយរំលាយចិត្តខ្លាញ់នៅក្នុងខ្លួនរបស់យើងដល់មើលឃើញគេមានក្បាលពោះហត់ឃើញទេឃើញទេអើយើងស្មានតែឯងខោចិត្តរឿងស្នេហាដល់ស្នេហាអស់ស៊ីបានស៊ីតាក់ខ្ញុំមិនក្លោប្របកដល់យើងទេត្រូវចាំហេខ្មោចជួយរឿងខ្ញុំមួយបានអត់អឯងមិនដឹងទេយើងដឹងហើយថាឯងចង់ឲ្យយើងធ្វើអីឯងចង់កុំចាស់សង្សារឯងទេសង្សារឯងវាប្រងក្បត់ឯងឯងអញ្ចឹងចាំយើងជួយកាត់ចាត់ការឲ្យយើងក៏ស្អប់ដែរមនុស្សក្បត់ចាំយើងកំចាត់វាឲ្យមែនឯងខ្មោចឯងទៅជួយបដៅវាលងវាបាសសក់ហ្មងអើព្រោះអីខ្ញុំដឹងឯងថាវាមានកម្រងក្បត់ខ្ញុំកុំបារម្ភឯងទុកចិត្តលើខ្ញុំអើយឡើយមែននេះខ្ញុំឯងបជាខ្មោចបានអើឡើយមែនខ្ញុំអត់មានចិត្តទៅសល់អីផងហ្នឹងមនុស្សធម្មតាដូចគេដែរឯងផងហើយបជាខ្មោចបានដែរដូចពាក្យចាស់ពោលថា
មានលុយអាចបញ្ជាខ្មោចឲ្យកិនម្សៅបានប៉ុន្តែខ្ញុំអត់មានលុយផងអត់មានប្រើឲ្យលុយអីអហងទៅខ្លួនឯងហេមិនចង់អូលុយម៉ែណែរួចមកមានកាយគេយើងចង់សួរឯងមិនបានឯងជិះជិះក្បត់គេយើងស្អប់មនុស្សក្បត់មកនឹងមានកូនម្ដងស្អីចង់លងខ្ញុំមែនត្រូវហើយខ្ញុំជិះជិះលងមនុស្សក្បត់ខ្ញុំនឹងលងឲ្យបាសសក់ហ្មងណែខ្ញុំគិតថាវាគ្មានតែបាសសក់ខ្មោចយកស្អីទេខ្ញុំមានអារម្មណ៍កក់ក្ដៅទៅវិញទេតែវាបានខ្មោចឯងមកលងមិនចង់អត់ខ្លាចខ្មោចហ៎ណែយើងនឹងអត់បើខ្មោចស្អាតដូចយើងអញ្ចឹងខ្ញុំមិនខ្លាចទេអ្វីដែលខ្ញុំខ្លាចខ្លាចខ្មោចឯងមិននៅក្នុងបេះដូងខ្ញុំនេះអ៊ីននិយាយអីចង់ហេខ្មោចសងចេះអ៊ីនដែរហើយចូលទម្រង់មនុស្សដូចខ្ញុំទៅអ៊ីនងប់ហើយនេះនិយាយចង់មកនេះមិនខ្ញុំចង់ប្រាប់ថាខ្ញុំស្រឡាញ់ខ្មោចណែអញឲ្យមួយលោសងសាអញបាច់ជាមួយញ៉ៃសងសាអញវិញអញប្រាប់ទៅហើយខ្មោចក៏អញវាយដែរវៃច្រកអន់ម៉ែហើយក៏លែមម៉ែខ្លួនឯងជាខ្មោចឯងបាច់ជាមួយញ៉ៃសងសាអញទៀតនេះមានណែមកពីសង្ស័យញ៉ៃខ្ញុំតោះបានឲ្យខ្ញុំនិយាយច្រើនក៏ខ្ញុំនិយាយចឹងខ្មោចគឺខ្ញុំវាយដែរកុំឲ្យខ្ញុំលឺហ៎ខ្ញុំប្រាប់ឲ្យហើយយីអត់ខ្លាចឯងឡងអីហ៎ឡងហ៎ឡងមកនេះឡងហើយវាយអាណាគេឈឺជាងហ៎ពេលនេះហ៎អត្តពលមនុស្សក្បត់ជ្រាបពេញខ្លួនឯងអីវៃអញលេខខ្លាចទាំងអស់អញហត់ញ៉ាំទៅហើយអូយចា